បាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយបាទវិលមកជួបនៅអត្ថបទខ្លីៗដកស្រង់ចេញពីអត្ថបទផ្សេងៗនៅក្នុងបណ្ដាញសង្គមអញ្ចឹងប្រិយមិត្តជួយចុច Subscribe ក៏ដូចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗទាំងនេះបាទហើយសូមលើកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទឯកឧត្តមគួរចម្រើនបាននាំយកបច្ច័យទៅប្រគេនប្រជាជនហ៊ុនម៉ាណែតដើម្បីចូលរួមកសាងសមិទ្ធផលនានាលើវិស័យពុទ្ធចក្របាទចំនួនប្រមាណទៅបាទខេត្តត្បូងឃ្មុំនារសៀលថ្ងៃទី7ខែឧសភាឆ្នាំ2020ឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបាននាំយកបច្ច័យចំនួន20លានរៀលយកទៅប្រគេនប្រជាជនហ៊ុនម៉ាណែតដើម្បីចូលរួមកសាងសមិទ្ធផលនានាលើវិស័យពុទ្ធចក្រក្នុងវត្តអំពរវត្តហៅវត្តស្វាយដំណាក់ស្ថិតនៅក្នុងឃុំជំនីកស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំសូមរំលឹកផងដែរថាលោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបុត្រច្បងរបស់សម្តេចតេជោហ៊ុនសែននៅរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2020កន្លងទៅនេះលោកបានកោសបួសមកភ្លើងដើម្បីសងគុណនិងឧទ្ទិសកុសលផលបុណ្យជូនដល់វិញ្ញាណក្ខន្ធលោកយាយព្រឹទ្ធមហាឧបាសិកាធម្មញ្ញាណវិវឌ្ឍនាបុណ្យសេងលីដែលជាម្តាយក្មេកសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមេដាបង្កើតសម្តេចកតិព្រឹទ្ធបណ្ឌិតបុណ្យរាណីហ៊ុនសែន